សួស្តីនិងស្វាគមន៍បងប្អូនទាំងអស់គ្នាថ្ងៃនេះ admin នឹងមកបន្តសម្រាយរឿងអំណាចវិញ្ញាណម្ចាស់ទ្វីបលៀងវូដែលជាភាគទី71និងហើយដោយសារថា Channel P6 268របស់ admin បានជាប់ strict ទៅហើយមិនអាចផុសរឿងបន្តទៀតបាននោះទេបើនៅតែព្យាយាមផុសទៀត YouTube នឹង remove Channel មួយនឹងចោលតែម្ដងដូច្នេះហើយបាន admin ផុសនៅលើ Channel ថ្មីមួយនឹងសូមអ្នកទាំងអស់គ្នាជួយចុច Sub ម្នាក់មួយផងបើអាចជួយ Like និង Comment វីដេអូ admin ម្នាក់មួយទៀតរឹតតែល្អឆាប់ផ្ដើមនៅសាច់រឿងបន្ទាប់ពីជិនធានបានកម្ចាត់ក្រុមរបស់និកាយយិនសាធ្វើឲ្យព្រឹទ្ធាចារ្យទី2វ៉ាងឈិនធ្វើការគោរពមេដឹកនាំវ័យក្មេងមូស៊ីគេបានទទួលមរណភាពទៅហើយយើងត្រូវតែផ្ដល់ការពន្យល់ទៅដល់និកាយយិនសាបើមិនដូច្នោះទេពួកគេនឹងមកវាយលោកយើងទៀតមិនខានជិនធានក៏បានសួរបកទៅវិញតើលោកមានយោបល់យ៉ាងណាដែរព្រឹទ្ធាចារ្យទី2ក៏បានតបវាជាការល្អប្រសើរប្រសិនបើយើងយកសិស្សទាំងប្រមាណអ្នកនេះឲ្យទៅនិកាយយិនសាឲ្យទទួលកំហុសដែលបានសម្លាប់មូស៊ីនិងអ្នកដទៃទៀតភ្លាមនោះធ្វើឲ្យសិស្សនៃនិកាយលៀងធានមិនពេញចិត្តយ៉ាងខ្លាំងលោកព្រឹទ្ធាចារ្យទី2តើចង់មានន័យថាយ៉ាងម៉េចគឺក្រុមរបស់និកាយយិនសាពួកគេបានមកបង្ករឿងពួកយើងមុនហើយអ្វីបានជាឲ្យពួកយើងទទួលកំហុសអញ្ចឹងវូហានក៏បានបន្ថែមទៀតតើលោកព្រឹទ្ធាចារ្យខ្លាចពួកគេមែនទេប្រសិនបើនិកាយយិនសាហ៊ានចូលមកម្ដងទៀតខ្ញុំគឺជាអ្នកសម្លាប់ពួកគេអ្នករាល់គ្នាក៏បានស្រែកហូរឡើងសម្លាប់សម្លាប់ធ្វើឲ្យព្រឹទ្ធាចារ្យទី2មិនពេញចិត្តយ៉ាងខ្លាំងប្រសិនបើនិកាយលៀងធានពួកយើងត្រូវបំផ្លាញដោយសារតែនិកាយយិនសាតើពួកនេះទាំងអស់គ្នាមានលទ្ធភាពជួយសង្គ្រោះទេបន្ទាប់ពីស្ដាប់ឮបែបនោះជិនធានក៏បានដើរចូលទៅបញ្ឆេះនៅធម្មពលនៅក្នុងបាតដៃទះចេញទៅកំទេចរាងកាយរបស់មូស៊ីរលាយបាត់អស់ខ្ទេចប្រសិនបើព្រឹទ្ធាចារ្យទី2ភ័យខ្លាចខ្ញុំនឹងឲ្យលោកលេះលែងចេញពីតំណែងមួយនេះបន្ទាប់មកអាចចាក់ចេញពីនិកាយលៀងធានបានចំណែកឯអ្នកទាំងអស់គ្នានៅឈរទីនេះធ្វើអ្វីទៀតប្រញាប់ត្រឡប់ទៅនិកាយរបស់យើងភ្លាមទៅបន្ទាប់ពីស្ដាប់ឮបែបនោះអ្នករាល់គ្នាក៏បានដើរចេញទៅចំណែកព្រឹទ្ធាចារ្យទី2មិនពេញចិត្តយ៉ាងខ្លាំងក៏បានលួនមាត់ឡើងថាតើឯងគិតថាវាជារឿងងាយស្រួលមែនទេដែលចង់ទប់ទល់ជាមួយនិកាយយិនសាកាត់មកក្នុងបន្ទប់ប្រជុំនៃនិកាយលៀងធានឈិនធានក៏បានសួរទៅយូស៊ីតើគ្រឿងផ្សំនៃការសម្លាញ់ថ្នាំដែលទុកនៅក្នុងនិកាយនេះវានៅឯណាយូស៊ីក៏បានងើបឡើងធ្វើការគោរពដូចតបនិកាយរបស់យើងពេលនេះគឺខ្សោយខ្លាំងណាស់មានគ្រឿងផ្សំចម្លាញ់ថ្នាំតិចតួចតែប៉ុណ្ណោះឥឡូវនេះមានតែវត្ថុធាតុដើមកម្រិតទាបមួយចំនួនប៉ុណ្ណោះដែលនៅសល់ឈិនធានក៏បានងើបឡើងមិនថានៅសល់ប៉ុន្មាននោះទេប្រញាប់ប្រគល់ឲ្យខ្ញុំទាំងអស់មកយូស៊ីក៏បានបញ្ចេញឡើងបោះទៅឲ្យឈិនធានទទួលយកហើយប្រញាប់ចាក់ចេញភ្លាមបន្ទាប់មកនាងក៏បានសួរទៅឡានស៊ីងតើមេដឹកនាំនិកាយវ័យក្មេងគាត់អាចចម្រាញ់ថ្នាំគ្រាប់វិញ្ញាណបានមែនទេឡានស៊ីងនាងក៏បានតបខ្ញុំក៏មិនដឹងដែរប៉ុន្តែបងប្រុសជាអ្នកជួយសង្គ្រោះធ្វើឲ្យខ្ញុំភ្ញាក់ឡើងមកវិញកាត់មកឈិនធានបន្ទាប់ពីចម្រាញ់ថ្នាំអស់រយៈពេល3ថ្ងៃធ្វើឲ្យធម៌ពលនៅក្នុងរាងកាយរបស់គេក៏បានចុះខ្សោយប៉ុន្តែទោះជាយ៉ាងណាក៏ដោយគេក៏បានចម្រាញ់នៅគ្រាប់ថ្នាំអំណាចខាងវិញ្ញាណបានសម្រេចបន្ទាប់មកក៏បានបោះទៅឲ្យអធិរាជជាងឡាវប៉ុណ្ណឹងហើយតែឯងមិនពេញចិត្តទៀតមែនទេវាគឺជាគ្រាប់ថ្នាំខាងវិញ្ញាណកម្រិតខ្ពស់ឈិនធានក៏បានតបទៅវិញវាគឺជាគ្រាប់ថ្នាំកម្រិតវិញ្ញាណពាក់កណ្ដាលតែប៉ុណ្ណោះដែលបានចម្រាញ់ពីវត្ថុធាតុដើមដែលមានកម្រិតទាបប៉ុន្តែវាអាចជួយស្ដារឡើងវិញនៃធម៌ពលដែលបានបាត់បង់ភ្លាមៗឲ្យត្រឡប់មកដូចដើម100%ធ្វើអធិរាជជាងឡាវក៏មានការភ្ញាក់ផ្អើលបន្តិចដែរ100%ខ្ញុំមិនហ៊ានសូម្បីតែគិតអំពីវាឈិនធានក៏បានងើបឡើងបន្តនិយាយនេះគឺជាអ្វីដែលខ្ញុំកំពុងតែព្យាយាមអនុវត្តប្រហែលជាខ្ញុំអាចនឹងបង្កើតគ្រាប់ថ្នាំកម្រិតអនុភាពផងដែរអាល់អត់តែឯងចង់មានន័យថាយ៉ាងម៉េចឈិនធានក៏បានបន្តរៀបរាប់វាអាចផ្លាស់ប្ដូររាងកាយរបស់លោកឲ្យរស់ឡើងមកវិញជាទម្រង់រាងកាយពិតប្រាកដបន្ទាប់ពីស្ដាប់ឮបែបនោះធ្វើឲ្យអធិរាជជាងឡាវបានរំភើបយ៉ាងខ្លាំងបន្តអែបអបឈិនធានតើនៅក្នុងពិភពលោកនេះមានកម្រិតថ្នាំបែបនេះដែរមែនទេមិនថាត្រូវបងថ្លៃដល់អ្វីក៏ដោយឯងត្រូវតែជួយខ្ញុំចម្រាញ់នៅគ្រាប់ថ្នាំនោះឲ្យបានឈិនធានក៏បានធ្វើការគោរពបន្តិចកុំបារម្ភអីអធិរាជជាងឡាវភ្លាមនោះក៏បានឮសំឡេងជាទូនៅខាងក្រៅបន្ទប់តើពួកលោកនាំគ្នាជាច្រើនមកទីនេះធ្វើអ្វីបរិសម្នាក់ក្នុងចំណោមគ្នារបស់គេក៏បាននិយាយខ្លាំងៗគេច្បាស់ជាយកវត្ថុធាតុដើមដែលនៅសល់របស់និកាយពួកយើងរត់ចេញមិនខានអាល់អត់ប្រញាប់ឲ្យពួកយើងចូលទៅខាងក្នុងភ្លាមទៅជាទូក៏បានតបលបងរបស់ខ្ញុំកំពុងតែសម្រាកខ្ញុំមិនអាចឲ្យនរណាចូលទៅរំខានបាននោះទេធ្វើឲ្យបរិសម្នាក់នោះបានខឹងអាល់អត់ឯងចង់ស្លាប់ហើយសម្រុកចូលទៅឈិនធានក៏បានបន្លាស់ទីយ៉ាងលឺទះមួយកំភ្លៀងផាច់ស្ដោពួកឯងពិតជាហ៊ានមកបង្កបញ្ហានៅទីនេះមែនតើអ្នកណាមានភាពក្លាហានឲ្យពួកឯងមកទីនេះភ្លាមនោះព្រឹទ្ធាចារ្យទី2មិនហ៊ានកកនោះទេធ្វើការគោរពបាទលោកមេដឹកនាំវ័យក្មេងតើការចម្រាញ់គ្រាប់ថ្នាំវិញ្ញាណយ៉ាងម៉េចទៅហើយចំណែកពួកគេទាំងអស់នេះដោយមានការព្រួយបារម្ភក៏បានទទូចឲ្យមកសុំការពន្យល់ពីមេដឹកនាំវ័យក្មេងទាំងអស់នេះវាជាកំហុសរបស់ខ្ញុំដែលមិនអាចបញ្ឈប់ពួកគេបានភ្លាមនោះអាប៉ែដែលត្រូវបានឈិនធានវាយឲ្យដួលក៏បានងើបឡើងមកវិញដែលមានឈ្មោះថាសៅយូហួររួចក៏បានធ្វើការគោរពខ្ញុំកំពុងពិចារណាលើនិកាយនេះភ្លាមនោះសងប៉ៃសៀងក៏បានដើរចូលមកនិយាយក្នុងនាមខ្ញុំជាអ្នកការពារយុត្តិធម៌ក្នុងនិកាយលីងធានពួកយើងអាចមានសិទ្ធិដឹងពីក្របថ្នាំវិញ្ញាណទាំងអស់នៅក្នុងនិកាយមួយនេះប្រសិនបើមេដឹកនាំនិកាយវ័យក្មេងបានលាកខ្លួនគ្មានដំណឹងបែបនេះច្បាស់ជាធ្វើឲ្យពួកយើងមានការសង្ស័យមិនខានដូច្នេះបានជាបង្ហាញខ្លួនទៅហើយប្រញាប់ប្រកល់ក្របថ្នាំវិញ្ញាណចេញមកបើមិនដូច្នោះទេពួកយើងនឹងយកវត្ថុធាតុដើមទាំងអស់ទៅទុកវិញបន្ទាប់ពីស្ដាប់ឮបែបនោះយូស៊ីហើយនឹងវូហានក៏បានបង្ហាញខ្លួនឡើងភ្លាមឈិនធានក៏បានតបខ្ញុំមិនដឹងទេថាលោកពិតជាស្មោះនឹងនិកាយលីងធានហើយខ្ញុំក៏ចង់សួរអ្នកផ្សេងទៀតថាមានកំណត់ដូចនឹងគេដែរឬទេបរិសម្នាក់ក៏បានដើរចូលមកហើយតបបាទមេដឹកនាំនិកាយវ័យក្មេងដោយសារតែពួកយើងចង់ឲ្យកម្លាំងធម៌ពលប្រសើរឡើងបានឆាប់ៗតាមដែលអាចធ្វើទៅបានដើម្បីការពារនិកាយលីងធានសូមមេដឹកនាំនិកាយអត់ទោសឲ្យពួកយើងផងបន្ទាប់ពីស្ដាប់ឮបែបនោះសងប៉ៃស៊ីងក៏បាននិយាយអ្នកទាំងពីរអ្នកបានរងរបួសធ្ងន់ធ្ងរត្រូវតែព្យាបាលឲ្យបានឆាប់រហ័សបើមិនដូច្នោះទេច្បាស់ជាស្លាប់មិនខានជិនឈុងកុនដែលបានរងរបួសក៏បានតបពួកយើងគឺជាជាលើមេដឹកនាំនិកាយឈិនធានក៏បានបន្តនិយាយបើមានអ្នកមានពេញចិត្តចេញពីនិកាយលៀងធានភ្លាមទៅបន្ទាប់មកក៏បានបញ្ជា UC ឲ្យទៅនិយាយជាមួយនឹងពួកគេបន្ទាប់ពីទទួលបញ្ជា ជានាងក៏បាននិយាយឡើងពួកអ្នកបានស្ដាប់ឮហើយបើមិនពេញចិត្តប្រញាប់ចេញភ្លាមទៅធ្វើឲ្យសងប៉ៃស៊ីងមិនពេញចិត្តឲ្យខ្លាំងក៏បានប្រកែកតើនាងពិតជាដេញពួកយើងឲ្យទៅមែនទេខ្ញុំគឺជាអ្នកការពារយុទ្ធធម៌នៃនិកាយលីងធានភ្លាមនោះសាយូហក៏បាននិយាយឡើងដែរមេដឹកនាំនិកាយវ័យក្មេងគេបានយកវត្ថុធាតុដើមនៃនិកាយលីងធានរបស់ពួកយើងជាច្រើនដោយមានគិតពីជីវិតនិងការស្លាប់របស់ពួកសិស្សយើងនោះទេមនុស្សប្រភេទនេះធ្វើជាមេដឹកនាំនៃនិកាយធ្វើឲ្យពួកយើងក៏មិនចង់នៅដែរបន្ទាប់មកពួកគេទាំងពីរនាក់ក៏បានដើរចាក់ចេញទៅប៉ុន្តែជិនធានក៏បានហៅឈប់សិនសងបៃស៊ីងក៏បានស៊ូតើមានរឿងអ្វីទៀតមែនទេឬមួយក៏ឥឡូវនេះសោកស្ដាយខ្ញុំហើយមែនអត់វាយឺតពេលទៅហើយជិនធានក៏បាននិយាយពួកសិស្សទាំងអស់ដែលស្នាក់នៅនៅក្នុងនិកាយលីងធាននឹងអាចទទួលបានគ្រប់ឆ្នាំវិញ្ញាណដំណាក់កាលទី5ជារៀងរាល់ឆ្នាំម្ដងបន្ទាប់ពីស្ដាប់ឮបែបនោះសងបៃស៊ីងក៏បានតបពិតជាពូកែព្រុសមែនគ្រប់ឆ្នាំវិញ្ញាណដំណាក់កាលទី5គឺមានតម្លៃថ្លៃខ្លាំងណាស់តើឯងអាចទទួលយកបានមកពីណាភ្លាមនោះជិនធានក៏បានបញ្ចេញនៅគ្រាប់ថ្នាំលោហិតដំណាក់កាលទី5ពីរគ្រាប់បន្ទាប់មកក៏បានប្រកល់ឲ្យជិនឆុងគួននិងវ៉ាងយូឡុងដែលកំពុងតែរងរបួសធ្ងន់ធ្ងរបន្ទាប់ពីលេបរួចហើយធ្វើឲ្យរាងកាយរបស់គេភ្លាមភ្លាមត្រឡប់មកដូចដើមវិញប្រញាប់ធ្វើការគោរពអរគុណថ្នាំលោហិតវិញ្ញាណនេះពិតជាអស្ចារ្យមែនធ្វើឲ្យព្រឹត្តិការណ៍ទី2មានការភ្ញាក់ផ្អើលថ្នាំគ្រាប់ដ៏មានតម្លៃបែបនេះតើក្មេងម្នាក់នេះអាចមានដោយរបៀបណាភ្លាមនោះជិនធានក៏បានបញ្ចេញនៅថ្នាំគ្រាប់កម្រិតពាក់កណ្ដាលដែលជាគ្រាប់ថ្នាំវិញ្ញាណដំណាក់កាលទី6ទើបតែចម្រាញ់បានថ្មីថ្មីបោះឡើងទៅលើលំហជាច្រើនធ្វើឲ្យអ្នករាល់គ្នានៅទីនោះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រឹត្តិការណ៍ទី2ក៏បានទទួលចូលមកក្នុងដៃលន់មាត់ឡើងថ្នាំគ្រាប់មួយដែលអាចស្តារនឹងអំណាចខាងវិញ្ញាណនិងធម៌ពលខាងវិញ្ញាណយ៉ាងឆាប់រហ័សបានចំណែកអាប៉ែម្នាក់ទៀតក៏បានបែកអំពិលអំពែកតែម្ដងថ្នាំគ្រាប់ខាងវិញ្ញាណដ៏មានតម្លៃជាច្រើនបានបង្ហាញខ្លួននៅចំពោះមុខខ្ញុំតើនេះគឺជាសុបិនមែនទេចំណែកសងប៉ៃស៊ីងក៏ប្រញាប់រត់ចូលមកលូនជង្គង់រឿងទាំងអស់ដែលបានកើតឡើងព្រឹត្តិការណ៍ទី2ជាអ្នកធ្វើបញ្ចុះបញ្ចោលឲ្យពួកយើងមកនិយាយបង្ខំបង្ខូចពីលោកសៅយូហួរក៏ដូចគ្នាលុតជង្គង់ចុះទៀសមុខខ្លួនឯងខ្ញុំក៏ត្រូវបានបោកបញ្ឆោតដោយគាត់ដែរសូមមេដឹកនាំនិកាយវ័យក្មេងប្រគល់នៅគ្រាប់ថ្នាំវិញ្ញាណដំណាក់កាលទី6ឲ្យខ្ញុំផងឈិនធានក៏បានសួរទៅព្រឹត្តិការណ៍ទី2យ៉ាងម៉េចទៅហើយតើអ្នកទាំងពីរនិយាយជាការពិតមែនទេឬមួយក៏ពួកគេជាអ្នកនិយាយបង្កាច់បង្ខូចលោកព្រឹត្តិការណ៍ទី2ក៏បានដើរចូលមកប្រើប្រាស់កញ្ញាំទាំងពីរទៀសក្បាលសងប៉ៃស៊ីងនិងសៅយូហួរប្រញាច់ទៅនឹងដីបាត់មុតឈឹងពេលនេះខ្ញុំបានលុបបំបាត់ការវឹកហាត់របស់ពួកគេទាំងពីរហើយកុំឲ្យរំខានទៅមេដឹកនាំនិកាយវ័យក្មេងឈិនធានក៏បានប្រមូលគ្រាប់ថ្នាំវិញ្ញាណមកវិញដាក់ទៅក្នុងថងយាមប្រគល់ទៅឲ្យវូហានយកទៅចែកបងប្អូនរបស់យើងម្នាក់មួយទៅបន្ទាប់ពីស្ដាប់ឮបែបនោះវូហានក៏ប្រញាប់យកទៅចែកគ្នារបស់គេចំណែកឈិនធានក៏បានបន្លាស់ទីមកខាងមុខអាពីអ្នកនោះធ្វើគេភ្ញាក់ផ្អើលយ៉ាងខ្លាំងប្រញាប់ចាក់ចេញពីនិកាយលីងធានភ្លាមទៅបើមិនដូច្នោះទេខ្ញុំនឹងសម្លាប់ពួកឯងចោលមិនខានបន្ទាប់ពីស្ដាប់ឮបែបនោះចាប់បង្កាលទីដាក់មេប្រួយតែម្ដងភ្លាមនោះព្រឹត្តិការណ៍ទី2ក៏បានដើរអេអុញចូលមកចុះគ្រាប់ថ្នាំខាងវិញ្ញាណតើខ្ញុំអាចទទួលបានទេឈិនធានក៏បានតបលោកព្រឹត្តិការណ៍ទី2ឥឡូវនេះពេញចិត្តខ្ញុំហើយមែនទេដូច្នេះគ្រាប់ថ្នាំវិញ្ញាណខ្ញុំប្រកល់ឲ្យលោកមានគិតថ្លៃទៅចុះភ្លាមនោះសម្លេងរបស់ឡានស៊ីងក៏បានមកដល់បងប្រុសអោបមួយដោយក្តីនឹករលឹកបន្ទាប់ពីបានឃើញបងម្ចេះនឹងគ្រាប់ថ្នាំវិញ្ញាណពីពេញលំហធ្វើឲ្យខ្ញុំសប្បាយចិត្តយ៉ាងខ្លាំងភ្លាមនោះជិនធានក៏បានប្រកល់នៅគ្រាប់ថ្នាំវិញ្ញាណដំណាក់កាលទី6 5គ្រាប់ឲ្យទៅស្ដេចវិញ្ញាណរាត្រីទាំងអស់នេះវាគួរតែមានប្រយោជន៍សម្រាប់លោកស្ដេចវិញ្ញាណរាត្រីក៏បាននិយាយអំពីការស្នើសុំឡានស៊ីងធ្វើជាសិស្សវាគួរតែដល់ពេលហើយតើលោកគិតយ៉ាងម៉េចដែរជិនធានក៏បានតបឥឡូវនេះខ្ញុំសុខចិត្តឲ្យនាងធ្វើជាសិស្សរបស់លោកហើយឡានស៊ីងក៏បាននិយាយអរគុណធ្វើការគោរពបន្តិចសូមទទួលយកខ្ញុំជាសិស្សផងភ្លាមនោះយូស៊ីក៏សូមនិយាយជាមួយនឹងជិនធានបន្ទាប់ពីមកដល់បន្ទប់នាងក៏បានសួរលោកពិតជាសិស្សរបស់ម្ចាស់និកាយឡានហ្វីហុងមែនទេជិនធានក៏បានតបវាមិនមែនជាបញ្ហានោះឡើយប៉ុន្តែខ្ញុំអាចស្បត់នៅចំពោះមុខឋានសួគ៌និងផែនដីខ្ញុំមិនមានគំនិតចង់បាននិកាយលីងធាននោះទេបន្ទាប់ពីស្ដាប់ឮបែបនោះហើយធ្វើឲ្យនាងក៏បានធូរទ្រូងបន្តិចខ្ញុំទុកចិត្តលោកប៉ុន្តែត្រានិកាយលីងធានគឺមានសារៈសំខាន់ខ្លាំងណាស់ពីមុនហើយនិកាយរបស់ពួកយើងធ្លាប់ជានិកាយកំពូលនៅក្នុងទឹកដីបុរាណក្រោយមកវាមិនដឹងធ្លាក់ចុះដោយសារមូលហេតុអ្វីនោះឡើយមានអានកំបាំងមួយបានឆ្លងកាត់ពីមួយចំនួនទៅមួយចំនួនចំណែកនៅក្នុងបន្ទប់សម្ងាត់នៃនិកាយលីងធានពួកយើងក៏មិនដឹងថាលាក់អ្វីនៅក្នុងនោះដែរបើបន្ទប់សម្ងាត់ត្រូវបានបើកដោយត្រារបស់លោកមេបាក់កំណប់ទ្រព្យដែលអានកំបាំងដែលនៅខាងក្នុងនឹងត្រូវបំផ្លាញចោលមិនខានធ្វើឲ្យជិនធានក៏បានគិតបន្តិចដោយសារតែកំណប់ទ្រព្យអានកំបាំងនៅក្នុងនោះបានជាមនុស្សជាច្រើនចង់បានត្រាដើម្បីទៅបើកបន្ទប់សម្ងាត់បើអញ្ចឹងខ្ញុំត្រូវតែប្រាថ្នាគ្រាប់វិញ្ញាណដើម្បីយកទៅដេញថ្លៃតើមានកន្លែងណាល្អទេជួយណែនាំផងយូស៊ីក៏បាននិយាយប្រាប់មានកន្លែងដេញថ្លៃជាច្រើននៅក្នុងក្រុងស៊ីឡាងប៉ុន្តែតើលោកត្រូវចាក់ចែកឥឡូវនេះមែនទេខ្ញុំខ្លាចតែធ្វើឲ្យសិស្សទាំងអស់មានការសង្ស័យភ្លាមនោះជិនធានក៏បានញញឹមបន្តិចខ្ញុំមានវិធីនឹងហើយក៏សូមអធិស្ឋានរាល់កំហុសឆ្គងដែលបាននិយាយឡើងភាគនេះក៏ត្រូវបានបញ្ចប់បាយបាយបងប្អូនទាំងអស់គ្នា។